បាទសួស្តីចឹងជាទូទៅនៅពេលដែលយើងចូលមើល YouTube នៅលើ computer ក៏ដោយនៅលើទូរស័ព្ទក៏ដោយយើងតែងតែជួបប្រទះនៅពាណិជ្ជកម្មពេលដែលយើងចុចចូល YouTube ដំបូងទៅគឺវាលោតពាណិជ្ជកម្មហើយចឹងពាណិជ្ជកម្មនេះគឺជាការដាក់ជូនទៅដល់ content creator ពីសំណាក់ YouTube ដើម្បីឲ្យប្រកួតរកចំណូលបន្ថែមចឹងប៉ុន្តែសម្រាប់ខ្ញុំនេះគឺខ្ញុំចូលទៅអត់មានពាណិជ្ជកម្មទេអានេះដោយសារតែខ្ញុំបានប្រើប្រាស់នៅកម្មវិធី Adblock ហ្នឹងគឺមុខងារវាចូលទៅធ្វើការបិទពាណិជ្ជកម្មនៅលើ YouTube និង website ផ្សេងៗទៀតដែល allow ពាណិជ្ជកម្មនៅក្នុងការរកលុយឬក៏ធ្វើការងារផ្សេងៗរបស់គាត់ចឹងទៅហើយថ្ងៃនេះខ្ញុំនឹងបង្ហាញព័ន្ធជាមួយនឹងការបិទពាណិជ្ជកម្មនៅលើ YouTube ប៉ុន្តែមុននឹងចូលដល់ការបិទពាណិជ្ជកម្មនៅលើ YouTube ខ្ញុំសូមបង្ហាញពាក្យព័ន្ធជាមួយនឹងគុណសម្បត្តិហើយនិងគុណវិបត្តិនៃការប្រើប្រាស់ Adblock ដែលយើងយកទៅបិទពាណិជ្ជកម្មចោលនេះតើវាមានផលប៉ះពាល់អ្វីខ្លះដល់អ្នកប្រើហើយក៏ដូចជាគុណសម្បត្តិអ្វីខ្លះផងដែរអូខេចាប់ផ្ដើមចំណុចដំបូងគឺយើងនិយាយអំគុណសម្បត្តិអញ្ចឹងគុណសម្បត្តិអត់មានអីច្រើនទេគឺវាតម្រូវចិត្តយើងនៅក្នុងការទស្សនា YouTube ឬក៏ចូលទៅ website ផ្សេងៗទៀតដែលអត់មានលោតពាណិជ្ជកម្មមកញ៉ៃអញ្ចឹងគាត់តែយើងចុចចូលទៅគឺវាដើរដោយអូតូម៉ាទិកទៅដល់វីដេអូដែលយើងចង់មើលតែម្ដងអញ្ចឹងអានេះគឺជាអត្ថប្រយោជន៍វាហើយយើងងាកមកនិយាយពីគុណវិបត្តិវិញបាទអញ្ចឹងមុននឹងយើងសម្រេចចិត្តប្រើទៅលើ Adblock នេះគឺយើងត្រូវគិតដល់គុណវិបត្តិរបស់ Adblock នេះផងដែរទី1ពាក្យព័ន្ធជាមួយនឹងគុណវិបត្តិដែលយើងត្រូវមើលធំបំផុតគឺទឹកចិត្តចំណុចនេះគឺវាប៉ះពាល់ទៅដល់អ្នកបង្កើតមាតិកាហ្នឹងគឺគាត់ដាក់វីដេអូចូលទៅក្នុង YouTube ដើម្បីស្វែងរកប្រាក់ចំណូលរបស់គាត់ប៉ុន្តែនៅពេលដែលយើងប្រើប្រាស់នៅ Adblock នេះគឺវាធ្វើឲ្យបាត់បង់ចំណូលរបស់ពួកគាត់មិនមែនថាគាត់អត់បានទេប៉ុន្តែវាអាចធ្លាក់សល់ត្រឹម 20-30% អញ្ចឹងទៅចំណូលតែ 100% គឺវាធ្លាក់ចុះបាទអញ្ចឹងនៅពេលដែលគាត់ធ្លាក់ចុះតើវាប៉ះពាល់ไปខ្លះគឺទី1ពួកគាត់បាក់ទឹកចិត្តអានេះយើងមិននិយាយផលប៉ះពាល់ទៅលើកុំព្យូទ័រទេគឺយើងនិយាយពីទឹកចិត្តរបស់យើងទៅចំពោះអ្នកបង្កើតមាតិកាអានេះដើម្បីអត្ថប្រយោជន៍របស់យើងតើយើងបានផ្ដល់អ្វីខ្លះដល់អ្នកដែលគាត់ខំបង្កើតមាតិកាឲ្យយើងមើលហ្នឹងបាទសម្រាប់ចំណុចមួយទៀតធ្លាក់ចុះការគាំទ្របាទអញ្ចឹងចំណុចនេះមានន័យថាអ្នកដែលផលិតមាតិកាហ្នឹងពេលដែលចំណូលគាត់តិចគឺគាត់អត់មានទឹកចិត្តនៅក្នុងការធ្វើទេទាំងគេទាំងខ្ញុំបាទនៅពេលដែលបាត់បង់ចំណូលអញ្ចឹងស្លុបតែ$1000ធ្លាក់សល់ត្រឹម$200វីដេអូដូចគ្នាប្រយុទ្ធដូចគ្នាអានេះធ្វើឲ្យគាត់បាក់ទឹកចិត្តអញ្ចឹងគាត់អាចឈប់ផលិតមាតិកាឲ្យយើងមើលទៀតបាទអានេះសម្រាប់គុណវិបត្តិសម្រាប់ចំណុចមួយទៀតពាក់ព័ន្ធជាមួយនឹងបញ្ហាបច្ចេកទេសបាទបញ្ហាបច្ចេកទេសហ្នឹងពាក់ព័ន្ធជាមួយនឹងកម្មវិធី YouTube ក៏ដូចជា computer របស់យើងតែម្ដងអញ្ចឹងតើ YouTube ហ្នឹងវាផ្ដល់អីឲ្យយើងវិញនៅពេលដែលយើងប្រើ Adblock បាទនៅពេលដែលយើងប្រើ Adblock ទៅ YouTube អាចពមៀនយើងបាទ YouTube គេដឹងគេមិនអត់ដឹងថាយើងប្រើអីទេក្នុង extension ហ្នឹងគឺគេដឹងហើយតែយើងប្រើ Adblock ហ្នឹងអញ្ចឹងគេអាចពមៀនយើងឬក៏គេផ្អាកឲ្យយើងមើលវីដេអូតែម្ដងឬក៏គេ block account channel YouTube ឬក៏ account YouTube ដែលយើងចូលប្រើប្រាស់អញ្ចឹងទៅបាទបញ្ហាមួយទៀតគឺពាក់ព័ន្ធជាមួយនឹង slow គឺដើរយឺតអញ្ចឹងគ្រប់កម្មវិធីឬក៏ extension ឬក៏ plugin អីក៏ដោយអាហ្នឹងនៅពេលដែលយើង run វាគឺ computer របស់យើងនឹងដំណើរការមានន័យថា CPU ប្រកាសជាធ្វើការលើវា RAM ឬក៏ SD HD អីធ្វើការលើវាអញ្ចឹងវាជាផ្នែកមួយដែលទាញឲ្យកម្លាំង computer ទៅធ្វើការទៅលើ extension ឬក៏ plugin ហ្នឹងវាអាចបន្ថយនៃ speed នៃល្បឿនរបស់ computer ឲ្យវាមានការដើរយឺតអញ្ចឹងដែរបាទតែហ្នឹងវាមិនជាបញ្ហាធំដុំទេព្រោះ extension ហ្នឹងវាមិនដែលទៅស៊ី RAM 2G ទេហើយមួយទៀតគឺបាក់ទៅនឹងបាក់ហ្នឹងគឺជួនកាល computer យើងប្រើ Adblock ហើយវាដើរវាអត់មានសំឡេងទេជួនកាលវារ៉ាលអ៊ូអញ្ចឹងទៅបាទអាហ្នឹងពាក់ព័ន្ធជាមួយបញ្ហាបច្ចេកទេសបាទតោះយើងចូលមកចំណុចមួយទៀតគឺពាក់ព័ន្ធជាមួយនឹងបញ្ហាសុវត្ថិភាពហើយជាមួយនឹងឯកជនភាពរបស់យើងអញ្ចឹងបើសិនជាយើងទៅឡើង Adblock មួយចំនួនដែលយើងអត់ស្គាល់ប្រភពច្បាស់លាស់ទេអាហ្នឹងវាអាចប្រកបនៅ malware នៅមេរោគអីជាដើមអញ្ចឹងទៅដើម្បីលួចយកទិន្នន័យរបស់យើងលួចយកទិន្នន័យពី mail របស់យើងដែលយើង log in ទៅ website ផ្សេងៗទៀតអញ្ចឹងណាជួនកាលអាចលួចដល់កង់ធនាគារលួចអីដែរអាហ្នឹងវាចាប់ផ្ដើមពីអាចដល់ទាំងអស់ហ្នឹងទៅហើយមួយទៀតពាក់ព័ន្ធជាមួយនឹងដំណោះស្រាយដែលយើងធ្វើម៉េចអាចប្រើប្រាស់ Adblock ដោយគ្មានហានិភ័យហ្នឹងព័ន្ធជាមួយនឹងបញ្ហាសុវត្ថិភាពហ្នឹងគឺយើងត្រូវស្គាល់ពី Adblock ដែលគេប្រើទូទៅហើយវាអាចផ្ដល់នូវសុវត្ថិភាពដល់យើងដែរអញ្ចឹងប៉ុន្តែបើសិនជាយើងចង់មើល YouTube ដោយគ្មាន Ad បាទអានេះគឺយើងមានតែប្រើ YouTube Premium ទៅបាទយើងត្រូវបង់លុយឲ្យ YouTube អញ្ចឹងជាចំណុចដែលល្អបំផុតវាអត់មានប៉ះពាល់ដល់ស្អីមកយើងទេហើយមួយទៀតយើងអាចប្រើប្រាស់ Adblock ដែលយើងបង់លុយគឺយើង purchase ទៅលើ Adblock ជាកញ្ចប់អញ្ចឹងទៅមានមួយខែ$1អញ្ចឹងអាហ្នឹងជួយដល់ឧបត្ថម្ភអាហ្នឹងក៏អាចជួយឧបត្ថម្ភដល់ creator ផងដែរគឺ Adblock គេអាចផ្ដល់ចំណូលឲ្យ creator ផ្សេងមួយភាគផ្សេងណាបាទយើងផ្ដល់លុយឲ្យ Adblock គេចែកទៅដល់ creator អញ្ចឹងទៅបាទអញ្ចឹងចំណុចដែលជាបញ្ហាគឺមានតែប៉ុណ្្នឹងទេបាទមានច្រើនជាងហ្នឹងប៉ុន្តែខ្ញុំផ្ដល់សំខាន់តែប្រហែលចំណុចហ្នឹងទៅទេហើយសង្ឃឹមថាអាចទទួលយកបានតោះឥឡូវយើងចាប់ផ្ដើមជាមួយនឹងរបៀបនៃការ add នៅ Adblock របស់យើងទាំងអស់គ្នាបាទតោះអូខេបាទអញ្ចឹងដើម្បីដំណើរការនៅ Adblock របស់យើងបានដើម្បីមើល YouTube កុំឲ្យមានពាណិជ្ជកម្មហ្នឹងបងយើងចូល
tới lơ cam thì Google Chrome rồi có Firefox máu và tôi mới dương search biệt ha adblock extension nơi lơ Google Chrome hay năng Firefox cứ đôi kia thì bên đôi kia thì và tôi mới dương châu link thằng lơ kia ní mà cứ adblock anh ấy dương châu từ web store bỏ Google Chrome ấy chẳng dương châu mà đòn này hái cứ dương khởi adblock này rụt một rèm đáy nữa và chẳng những con là cho add extension tới và cho tập anh tới cứ adblock nó cứ về châu từ cái Google Chrome là mày add là mày block nơi add chỉ phép trong khan mà đòi dương nữa và chẳng trong trăm về phân tích trong trong nội này và chẳng adblock là bao nhiêu cứ bàn add chụp chạy hái chẳng nếu bà cứ việc mình nói tình ấy đấy mà sân chỉ dân tình tới mà cái chọc nếu sai sụt ở là mà nam bà nên cái số tập hiệp hay cái đối chia creator bao nhiêu có tụ ăn chụp nấu của đài tại bây giờ bà block tới cứ dương cột bạn bằng chụp nấu nhé và tả lớn đấy đầm mấy anh vọt việc mát dương châu YouTube á dương con ad bạn đang hát dương châu YouTube đấy và châu YouTube á bài là mình tay mơ video bà chẳng để có thể cho video nào môi tới anh ấy video nó sập này cho cám á còn tại về dương châu tới cứ video ca skip ở bên cam chào bà châu mũi tin đó dương châu một hơi sam sau video cứ bên cam admin được bà cứ skip bên cam chào bà đây bà cứ admin bên này cam ấy mà rung khán đây còn này con sập mặt con bị bắt cứ nhom hoàn rịp hộp thì kháng đào mà hơi không tha cả pra bảo dương cứ chương pra đòi tụi nó không trời chẳng và ok chẳng video này cứ mình đã phản thế hay không ta cả xong ra chất cứ nơi này được ngọt nè cù pra được ấp và con trai